ឡូរសស្ដីដល់គ្នាបាទអញ្ចឹងថ្ងៃនេះថ្ងៃសៅរ៍ទៀតហើយយើងបានសោពីរគ្រាប់ថ្ងៃនេះប៉ុន្តែយើងអឺត្រូវទៅខាងអារ៉ាកាវ៉ាមួយហើយនឹងអឺអាបែនហ្វីលីបមួយអារ៉ាកាវ៉ាម៉ោង9ជាងនេះទាំងអស់គ្នាហើយអឺរៀងថ្ងៃតិចម៉ោងម៉ោង2ម៉ោង3អីបានទៅអាបែនហ្វីលីបអញ្ចឹងអឺយើងចាំទៅមើលសកម្មភាពតទាំងអស់គ្នាតោះយោឥឡូវយើងមកដល់ហើយទាំងអស់គ្នាបាទនេះខណ្ឌអារ៉ាកាវ៉ា ហើយឥឡូវយើងកំពុងតែចង់ថាថតវីដេអូ intro ដើម្បីដាក់ក្នុង page booth 3 សោខ្លះថ្លៃសោខ្លះតម្លៃសមរម្យតែបើបងមើលសោខាងខ្ញុំណាធានាថាសុវត្ថិភាពហើយមានតម្លៃពិសេសល្អជាងបងថែមទៀតតែឥឡូវកុំឲ្យខានពេលយូរទៅមើលសកម្មភាពបងជាងកម្លាំងសោ model VS 037នៅខណ្ឌអារ៉ាកាវ៉ា 3មក បងប្អូនដែលកំពុងតែចង់បដូរមកប្រើសោខ្លះហើយមើលវីដេអូនេះ30វិនាទីសិនមុននឹងចង់បដូរមកមុននឹងបដូរមកប្រើសោមុនមុននឹងគិតថាបដូរឬក៏អត់បងប្អូនដែលកំពុងតែចង់បដូរមកប្រើសោខ្លះហើយមើលវីដេអូនេះ30វិនាទីសិនមុននឹងមុននឹងសម្រេចចិត្តថាបដូរឬក៏អត់ អឺ let's go អ្នកគ្នាបន្ទាប់ពីយើងថតវីដេអូក្បែរ intro មក plan មកយើងយកសោយកទៅឡើងឲ្យគេតែម្ដងបាទ ដោយសារតែបងម្ចាស់ផ្ទះគាត់ចត់រវល់អញ្ចឹងឲ្យយើងអង្គុយចាំមួយផ្លែតហើយយើងអត់ដឹងថាធ្វើអីនៅក្បែរកន្លែងយើងអង្គុយចាំហ្នឹងមានទូងអញ្ចឹងយើងមកជិះទូងលេង ហើយប្រហែលជា10នាទីក្រោយមកហ្នឹងគាត់ក៏បានចុះមកយកពួកខ្ញុំឡើងទៅ នេះគឺជាសោ លើអញ្ចឹងណា នៃ VS 037ដែលវាមានមុខងារចាក់សោដែលស្វ័យប្រវត្តិហើយបើបងចង់បើកវិញគ្រាន់តែ scan តែកញ្ចៅដៃ scan កាតឬលេខសម្ងាត់ឬក៏ព្យាតាម app ហ្មងក៏បានដែរហើយមួយទៀតគឺវាមានថែមសោសកួរ2ទូបកាពេលសោហ្នឹងអស់ថ្ម OK ចាក់ចាក់បើកបើកចាក់បើកហើយ OK អ្នកនរគ្នាអញ្ចឹងយើងទៅឡើងហើយមួយអីនៅអារ៉ាកាវ៉ាហើយថ្ងៃបន្តិចយើងទៅមកគ្រាប់ទៀតនៅខាងអាបែនមីលីត OK អញ្ចឹងយើងចាំថ្ងៃយើងជួបគ្នាបន្តទៀត 2 3មក តោះបងសម្រាប់ចិត្តបែបណាហើយមានចង្អល់អីអាចឆើតតោះបងសម្រាប់ចិត្តបែបណាហើយមានចង្អល់អីអាច chat ចូល page ជួបព័ត៌មានបន្ថែមបាន យើងដល់គ្នាដោយសារតែអឺនៅអាបែបលីគេ cancel គេដូរទៅខាងស្អែកថ្ងៃស្អែកវិញអញ្ចឹងណាទៅជាថ្ងៃអាទិត្យអញ្ចឹងអឺយើងអាចបានទៅតម្លើងនៅអាបែបលីគេប៉ុន្តែអឺយើងបានទៅខាងសែនសុកមកគ្រាប់ គេទៅមក chat គេលក្ខណៈថាគេ chat ភ្លាមគេយកភ្លាមឥឡូវយើងចេញដំណើរទៅភ្លាមភ្លាមដែរ បាទមុននឹងយើងបន្តដំណើរទៅទៀតយើងក៏ឈប់ផឹកកាហ្វេមួយកែវសិនទាំងអស់គ្នាបាទដោយសារបាយថ្ងៃយើងបានតិចពេកហើយកំងអាយឡាតេគេនេះចង់សាកមើលបាទល្វីងចង់ម៉ៃហើយអើយ អឺដល់គ្នាឥឡូវយើងមកដល់អាគារ5ហើយបាទ ហើយដងធ្លាប់ទៅចូលអាគារ3អាគារ6អាគារ7អីយើងធ្លាប់ចូលហើយឥឡូវយើងមកខាងអាគារ5ម្ដង OK ឥឡូវយើងឡើងមកដល់បន្ទប់គាត់អីអានេះសោយដែលយើងរៀបចំទៅឡើងឲ្យគាត់បងម្ចាស់បន្ទប់ OK អញ្ចឹងអឺជាមួយជាងបងជាងរបស់យើងគឺលឿនលឿនទេទាំងអស់គ្នាជាធម្មតា1ម៉ោងអីប៉ុន្តែបងជាងគាត់ទឹកដៃល្អអញ្ចឹងណាតឡើងតែកន្លះម៉ោងស៊ីលុយបាត់ទៅហើយបាទ OK អញ្ចឹងមុននឹងបញ្ចប់ការងារយើងធ្វើការ test scan កាត scan ក្រយៅដៃវាយលកោសម្ងាត់ឃើញតែវា smooth ល្អបានយើងបកគោសោនិងកាតជូនបងម្ចាស់បន្ទប់ ដល់គ្នាអញ្ចឹងសោមិញគឺហើយអីអឺអញ្ចឹងយើងចាំទៅមើលសោនៅស្អែកមកគ្រាប់ទៀតនៅ Abbey Village ដោយសារតែថ្ងៃហ្នឹងគេ cancel គេទៅថ្ងៃស្អែកអញ្ចឹង ថ្ងៃស្អែកម៉ោង12វិញម៉ោង12វិញ See you tomorrow អញ្ចឹងជួបគ្នាស្អែករុនសួស្តីដល់អ្នកគ្នាបាទអញ្ចឹងអឺផឹកនេះដែរអឺដំបូងឡើយថាមានតែថ្ងៃមួយតែ Abbey Village ប៉ុន្តែព្រលឹមឡើងអឺយើងបានមកគ្រាប់ទៀតទៅខាងតាខ្មៅ 3ត្រូវ3 3ហ៎អូថ្ងៃហ្នឹង3ហ៎អូអូអូអញ្ចឹងនៅភូមិគ្រឹះហ្នឹង2មែន គុំគឺ3 មកភូមិគ្រឹះ3អញ្ចឹង Amber Village 1ទៀតវា4អូលុយសត ដើម្បីមានកម្លាំងធ្វើការមេក៏បានប៉ាវយើង ញ៉ាំគុយទាវព្រឹកឡើងហាហាហាបន្ទាប់ពីញ៉ាំគុយទាវហើយយើងក៏បើកឡានទៅយកបងជាង ហើយក៏មកចេញដំណើរទៅភូមិគ្រឹះគេតែម្ដងបាទភូមិគ្រឹះគេចេញមកអូស្អាតខ្លាំងមែនទែនទាំងអស់គ្នាដូចអឺនៅក្នុងរឿងចិនណាទាំងអស់គ្នាដែលមើលរឿងចិនណាអារឿងចិនបុរាណចេញមកដូចគ្នាបែបបិទហ្មង គឺដល់គ្នាឥឡូវយើងមកដល់ហើយនេះគឺជាទ្វារទី1គាត់យកម៉ានមេ 3 យក3អូលុយសុទ្ធនេះ បាទបន្ទាប់ពីតឡើងហើយគឺយើងមានការណែនាំពីរបៀបប្រើប្រាស់ហើយចឹងណាទាំងអស់គ្នាថាត្រូវធ្វើមិនខ្លះត្រូវចុចមិនខ្លះយើងត្រូវ add កញ្ចៅដៃអាម៉េច add លេខកូដអាម៉េចត្រូវចុចអាម៉េចអីចឹងណា OK ទាំងអស់គ្នាអានេះសោទី1ហើយអីតោះទៅមើលសោទី2ទាំងអស់គ្នាអីនេះសោទី2ទាំងអស់គ្នាបាទបិទអ្វីគេតែថាអីអញ្ចឹងជាប់អានេះសោទី3កំពុងតែដំណើរការចិត្តហើយខាងជាងគាត់បងជាងគាត់ដាក់តកលឹះមកជាហៀងទៀតហើយទាំងអស់គ្នាOK ហើយទាំងអស់គ្នាអញ្ចឹងយើងទៅមកកន្លែងទៀតប៉ិន អឺនៅម្ដុំតាខ្មៅហ្នឹងប្រហែលជាថ្ងៃហ្នឹងអត់ឥឡូវហ្នឹងអត់បានទេអញ្ចឹងប្រហែលជាទៅល្ងាចវិញថ្ងៃស៊ីអីវិញអញ្ចឹងឥឡូវយើងទៅណាខុនដូសែនសុកវិញទាំងអស់គ្នាគេអញ្ចឹងយើងទៅខុនដូសែនសុកវិញបាទយ៉ា យើងហើយពីកន្លែងនោះឥឡូវយើងមកអាគារសាងសង់មួយទៀតហើយហើយបន្ទាប់ហ្នឹងយើងចេញពីអាគារហ្នឹងយើងទៅនៅខុនដូ អត់បែបលិច អាបែល Philip តែពិតរឿងហ្នឹងចេះទេទាំងអស់គ្នាដោយសារតែសោមិញហ្នឹងយើងត្រូវមានសោពីរគ្រាប់នៅខុនដូសែនសុកហើយនឹងខុនដូអាបែល Village ប៉ុន្តែដល់ពេលជាក់ស្ដែងទៅអឺយើងបានសោជាបន្តបន្តអញ្ចឹងណាដូចជានៅភូមិគ្រឹះនៅតែខ្មៅមិញអញ្ចឹងហើយបន្ទាប់មកក៏យើងថាអស់សោហើយដល់ពេលយើងទៅឡើងនៅតែខ្មៅហើយពីរគ្រាប់អីចឹងទៅក៏មានបងប្រុសម្នាក់គាត់ chat មកនៅខុនដូសែនសុកអញ្ចឹងណាមកចង់ទៅឡើងមកគ្រាប់អញ្ចឹង chat ភ្លាមភ្លាមយើងមកទៅឡើងភ្លាមភ្លាមតែម្ដងទាំងអស់គ្នាយើងចេញពីនេះយើងចេញពីតាខ្មៅហើយកាត់ពីតាខ្មៅមកដល់ខុនដូសែនសុកវិញ OK ហើយជាងណែបងជាងហើយហើយទៅណាទៀតញ៉ាំបាយសិន 40នាទីហើយមួយ ហើយមួយ នៅខុនដូ 40 សែនសុខ យើងបាយថ្ងៃទីសិនហើយយើងទៅអាបានទូលេខអាបានទូលេខ3ដងហើយបាទសម្រាប់ម្ដងហ្នឹងគឺជោគជ័យណាបាទអាបានវិលិចអាបានវិលិចម្ដងនេះគឺចាញ់100%ហើយ ទាំងអស់គ្នាបាទទីបំផុតយើងមកដល់បែបលិចហើយអេតាំងពីមិនមិនដល់ថ្ងៃនេះបាទអញ្ចឹងយើងមកដល់ហើយតកុំឲ្យខាត់ពេលយូរយើងអឺឡើងទៅលើទាំងអស់គ្នា ដូចរាល់ដងអញ្ចឹងទាំងអស់គ្នាបាទយើងឡើងមកដល់លើហើយយើងធ្វើការដោះសោចាស់របស់គាត់ចេញហើយបន្ទាប់មកបងជាងក៏គាត់ធ្វើការខួងថែមតិចតួចអីចឹងទៅដើម្បីតម្រូវជាមួយនឹងកលឹះថ្មីរបស់យើងហើយបន្ទាប់មកក៏យើងទៅឡើង OK បាទទីបំផុតអាបែនលិចយើងបានសម្រាប់ហើយបាទ OK ចឹងតោមកដល់មួយនេះដែរគឺវាមានមុខងារច្រើនតិចដល់អ្នកគ្នាអឺដូចជា scan មុខ scan កញ្ចក់ដៃ scan បាត់ដៃ OK ឥឡូវយើងទៅឡើងហើយដល់យើងធ្វើការសាក់បិទហើយនឹងបើកទាំងអស់គ្នា ទីបំផុតយើងជោគជ័យហើយបាទបកគោសោបកគោលកាត់ជូនបងម្ចាស់បន្ទប់តែម្ដងហើយយើងក៏ចុះមកក្រោមវិញ អូយយើងយើងបានសម្រាប់ទេទាំងអស់គ្នាបាទអញ្ចឹងចាំមើលទៅល្ងាចបន្តិចបើសិនជាមានសោផ្សេងយើងដាក់ចូលជាមួយនឹងវីដេអូនឹងបន្ថែមទៀតតែបើសិនជាអត់មានទេលុយសុទ្ធតែមេឃលុយចូលការ៉ាអូខេបានមកជាង